ដងខ្ញុំពេលនេះមិនខំអីពីគេលួចបាញ់ចង់ដកចិត្តវិញក៏រឹតពីបាក់ពីមុនគេប្រាប់ខ្ញុំថានឹងស៊ីងងល់មិនដេញដោលព្រោះក្រុមពេលឃើញតែលន់លីខំលួចស្រឡាញ់គេម្នាក់អាយគិតគេក៏មានចិត្តតិចតិចមកដល់ពេលនេះទើបជល់លើច្បាស់ឈុំឈួតតែតែមិនបានស្រឡាញ់យើងទេឈុំជឿគេថាគេមិនទាន់មានសង្សារគ្នាគន់ឡងគេគ្រាន់តែជាមនុស្សម្នាក់ជួចិនត្រាមមិនមែនមនុស្សឯកាដូចចាន់ឡើយជាម
កធ្វើបាបខ្ញុំពេកហើយឲ្យស្រឡាញ់មនុស្សដែលមិនអាចស្រឡាញ់ដឹងទេបែដងខ្ញុំពេលនេះមិនខុសអីពីគេលួចបាញ់ចង់ដកចិត្តវិញក៏រឹតពីបាក់ពីមុនគេប្រាប់ខ្ញុំថានៅស៊ីងកមិនដេញដោលព្រួងក្រុមពេលឃើញតែលូនលីខំលួចស្រឡាញ់គេម្នាក់ឯងគិតគេក៏មានចិត្តតិចតិចតែមកដល់ពេលនេះទើបយល់ច្បាស់ឈប់ឆ្កួតទៅគេមិនបានស្រឡាញ់យើងទេឈប់ជឿគេថាគេមិនទាន់មានសង្ស័យគ្រាកន្លងគេគ្រាន់តែជាមនុស្សម្នាក់ចូលចិត្តត្រាម៉ាមិនមែនមនុស្សឯកាដូចយើងឡើយចិត្តតិចតិចតែមកដល់ពេលនេះទើបយល់ច្បាស់ឈប់ឆ្កួតទៅគេមិនបានស្រឡាញ់យើងទេឈប់ជឿគេថាគេមិនទាន់មានសង្ស័យគ្រាកន្លងគេគ្រាន់តែជាមនុស្សម្នាក់ចូលចិត្តត្រាម៉ាមិនមែនមនុស្សឯកាដូចយើងឡើយឈប់នឹកគេពីបាក់ជាងឈប់ដកដង្ហើមមិនអាចផ្ដើមហើយរឹតតែមិនអាចបញ្ចប់មិនអាចចប់តើខ្ញុំត្រូវទៅផ្លូវណាទើបអាចធ្វើឲ្យចិត្តនេះស្ងប់មានអារម្មណ៍សោកខ្លួនឯងណាឈប់ឆ្កួតទៅគ្រាកន្លងគេគ្រាន់តែជាមនុស្សម្នាក់ចូលចិត្តត្រា